កូនសុំតោជួយមិនបានໄວសងគ្រួសារយើងកំពុងលំបាកវ័យកូននេះក៏ច្រើនដែរហើយមិនឃើញសោកក៏ត្រើយពេលនេះកូនកំពុងខំប្រឹងបិទភ្នែកសួរខ្លួនឯងថាឯណាទៅខ្ញុំត្រូវដើរសុទ្ធតែជ្រុះមិនក៏គ្មានកម្មយន្តដើរមួយណាសសិទ្ធត្រូវហើយមួយណាជាខ្លើពេលខ្ញុំដើរផ្លូវខុសគេបែរជាសរសើរគេមិនចង់ឃើញខ្ញុំប្រសើរមើលមុខមើលមាត់ណាស់មិននឹងរាប់គេជាខ្លើពេលខ្លះក៏រាប់ខុសដូចជាពាក្យចាស់លោកបានប្រដៅស្គាល់មុខតែមិនអាចស្គាល់ចិនបាម៉ាំងអើយកូនសុំតោជួយមិនបានໄວសងគ្រួសារយើងកំពុងលំបាកវ័យកូននេះក៏ច្រើនដែរហើយមិនឃើញសោកក៏ត្រើយពេលនេះកូនកំពុងខំប្រឹងលើកដៃសំពះខ្ញុំចាក់ចេញពីផ្ទះទាំងធាមិនទាន់រះលះអារៈអ្នកតាទីខ្ញុំទ្រូងអ៊ូលស្ទះទូមិនសមនៅក្រុងក៏ខ្ញុំនៅតែជំនះមិនប្រណាននឹងគេតែប៉ុណ្ណានឹងកាពះកូនតែចង់ឈ្នះអាហាបីពេលក៏អរគុណព្រះកូនសង្ឃឹមថ្ងៃមួយបុណ្យលឺជីវិតភ្លឺចាំដូចថ្ងៃរះជីវិតខ្ញុំខុសពីជីវិតគេជីវិតខ្ញុំខុសពីជីវិតគេគ្មានសៅរ៍អាទិត្យរវល់រហូតគ្មានពេលទំនេរខ្ញុំប្រឹងប៉ុណ្ណឹងហើយឬអ្នកមើលមិនឃើញទេបើខ្ញុំនៅតែក្រសុំកុំពីលបាត់ទេប្រឹងហើយក៏គេងមិនគ្រប់ធ្វើការតាំងពីព្រឹករហូតទល់ព្រលប់បើខ្ញុំមិនប្រឹងទេសួរថាបានអង្គមកពីណាខ្ញុំយកមកហូបជោគនេះហើយជាជីវិតនេះក្របិទភ្នែកបើកភ្នែកមានខ្លះចេញមកដើរវែកញែកថានេះក្រនចេញចុះចិត្តទៅការគិតទៅពីដេកខ្ញុំប្រឹងមុខខ្ញុំមិនឡើងស្លេកបែបវងវាយសាច់កាយចត់ទៅជួក់ឆ្នាំពេកខ្ញុំមិនយល់អ្នកក្រគួរអីហាត់អ្វីអ្នកចង់បំពល់ចង់ប្រតនាថាខ្ញុំក៏ចង់មានតែមិនតន់អំណោយផលវាស្នាខ្ញុំតបាយម៉ាំងអើយកូនសុំតោជួយមិនបានអើយសោះគ្រួសារយើងកំពុងលំបាកវ័យកូននេះក៏ច្រើនដែរហើយមិនឃើញសោកក៏ត្រើយពេលនេះកូនកំពុងខំប្រឹងគណៈរាត្រីខ្ញុំជក់បរិយអង្គុយសិនអស់ខ្លួនឯងខ្ញុំចេះតែគិតពីនេះពីនោះគូក្បាលនេះគិតចង់ហុយផ្សាយឲ្យផ្លូវជីវិតរញ៉េរញ៉ៃត្រឡប់ទៅលិនដល់ឡើងវែងពេលដែលធំវិញសម្ពាធច្រើនណាស់ខុសកាលពីក្មេងស៊ីបាយឲ្យរត់ទៅលេងមិនដែលជាខ្វល់ឲ្យគិតគូពីរឿងអីផ្សេងប៉ុន្តែឥឡូវគិតច្រើនខ្ញុំផ្ទុះ my brain សម្ពាធសំពីសំពងជីវិតមួយនេះលំបាកមែនរឿងជីវិតមិនលំបាកពេកហើយប្រឹងណាស់តែមិនឃើញកងត្រាយហើយពេលខ្លាចខ្ញុំមិនជាសែនហត់នៅហើយពេលខ្លាចខ្ញុំមិនជាសែនហត់នៅរត់ទៅមនុស្សយើងមានជីវិតមួយដូចតែគ្នាតែជីវិតខ្ញុំវាដូចជារស់សែនវេទនាគេអ្នកមានគេរស់ស្រួលជីវិតភាពជាធូរធារតែខ្ញុំវិញក្រធ្វើចំណាក់មកនៅស្រុកគេសែនពញាជីវិតលំបាកលំបិនត្រឡប់ទៅលិនឡើងវងវីព្រោះតែក្រពេករៀនមិនចប់ទី12គ្មានចំណេះគ្មានជំនាញមានតែធ្វើជាកូលីញើហូលឡើងសាប់លីអូទៅដូរយកលុយទិញបាយស៊ីបើសិនយើងនៅតែអន់នៅគ្មានឯណាគេខ្វល់ទេទឹកមកមិនសូវប្រៃវាសាប់ដូចជាទឹកទន្លេគេតែញ៉ាំមើលរំលោភមិនឲ្យតម្លៃលើយើងទេក៏ព្រោះតែយើងនេះក្រយើងណាមិនចោះចំណោមគេអ្នកមានកូនទាំងទ្វេលោកកាន់តែចាស់ដែរហើយតែកូននៅលើដើររំមិនឃើញក៏ត្រើយសង្ឃឹមតែថ្ងៃណាមួយពួកយើងនឹងបានធូរស្បើយកូន